យផ្លេចទិញមួកកាពីទៀតទេត្រង់មើលក្នុងកម្មវិធីមេផ្សារសិនខ្ញុំទិញមួកកាពីរបស់ខ្ញុំនៅក្នុងម៉ៃផ្សារអេបតោះតើមើលថាម៉ៃផ្សារអេបមានផលិតផលអ្វីខ្លះទៀតសុវត្ថិភាពគឺជារឿងដ៏សំខាន់មួយក្នុងពេលបើកបរហើយសុវត្ថិភាពរបស់អ្នកមានតម្លៃជាងមួកកាពីច្រើនណាស់